slot ទី4សម្រាប់ season ខណៈពេល slot ទី5គឺគាត់នឹងធ្វើការ surprise ជាមួយនឹង EP Land របស់ Felix មកមួយបាទ Bruno Prodi ក៏អាចដកបានដូចគ្នាប៉ុន្តែយ៉ាងម៉េចមិញ Diro Legend ក៏អាចមានជាមួយនឹង Beatrix ក៏អាចមានជាមួយនឹងXia ក៏អាចមានជាមួយនឹងអីផ្សេងផ្សេងដូចគ្នាចាំយើងជម្រើមើលជាមួយនឹង slot នេះតែជាខណៈពេល season នៅជាមួយនឹង Bruno បានមុន Early ក៏សាប្រឌីលេណាសា Beatrix មួយទៀត Late game ក៏សល់ជាមួយនឹង Xia ដូចគ្នាបាទជាមួយនឹង Diro Legendឬក៏ឆ្នៃ Lapu-Lapu Golan Experiment Tesla Yeah Hey Experiment CC ហៅដែរបាទ Experiment មានឯងគាត់ស្ទើរ Midland Mid គាត់ត្រូវការ Midland ដែលមានដាមេចមួយដើម្បីតែការមកលេងជាមួយនឹង game នេះអឺបើដូចថា game នេះគាត់មានអ្នកហៅ Frontline 2ឯង CC ហើយជាមួយនឹង Veteran អញ្ចឹងគាត់ត្រូវការតាម Lapu Golan មកទៀតទៅបើ Frontline ហើយ Immune ទៀតអូតែអាចយកម្ដងជាង Midland ដែលមានដាមេចខ្លាំងពេកពីក្រោយក្រោយ Pitiro Legendគាត់ជាមកការភីកយកជាមួយនឹង Hero Long Range ដើម្បីតែការមកលេងនេះគឺបែបណាខណៈពេលដែលយើងគិតទៅជាមួយនឹងការ Combo របស់ Diro Chan នៅតែជាការ Help Damage ទៅកាន់ជាមួយនឹង CC ក៏ដូចជាជាមួយនឹង Angela Nadal បើជាមួយនឹង Game នេះខណៈពេលដែលរូបភាពដែលគាត់ធ្វើ Game មុនគឺគាត់ដេញអត់បាល់ជាមួយនឹង Soul ទេ Felix មានជម្រើស2ទី1យក Pakito ឬក៏ Barat ដើម្បី Lock ជាមួយនឹងCC Spylong SMA Radar គាត់ចង់ថាបើសិនជាមានសំមួយទៀតគឺយក SMA Wide Back ឡើងជាមួយនឹង Lapu ឥឡូវនេះគឺ SMA Radar ក៏បានមកដល់ពី See you soon Wow មួយជំនាញសម្រាប់ See you soon ឈ្មោះតែកាន់ Champion Back to Back Champion និង3 Champion ម្នាក់ឯងនៅក្នុងការប្រកួត Grand Final ទាំង4ប្រកួតរបស់គាត់សម្រាប់ See you soon បាទតែពេលដែល2ជំនាញទៀតទីរាល់ចឹងរ៉េបវងខូចវងតារារតនាកំពុងតែរ៉េមែនបាទព្រោះដោយសារហ្គេមនេះគឺសំខាន់ខ្លាំងមែនទែនសម្រាប់ CU Soon ក៏ដូចជា Diro Legend ផងដែរព្រោះដោយសារបើសិនជាផ្លាត់មកហ្គេមនេះទៀតបាទអាចនឹងធ្ងន់ធ្ងរបាទអញ្ចឹងយើងក៏លេងមកមើលជាមួយនឹង Team Comparison បាទ Early to Mid Game Potential គឺសម្រាប់ Diro Legend 6.4 ចំណែក CU Soon 4.8 Late Game Potential គឺ6.8ចូលនឹង 5.2 Damage Potential 4.4 ចំណែក CU Soonដើម្បី Potential មានរហូតដល់ទៅ 7.6 Survival Ability 7.6 សម្រាប់ Diro Legend ក៏ដូចជា CU Soon 6.4 Crowd Control 6.8 ទៅនឹង 6.4 ទេអញ្ចឹងគឺប្រហែលហាយគ្នាទេសម្រាប់ Crowd Control បាទអ្នកទាំងអស់គ្នាយើងស្វាគមន៍មកកាន់ Game នេះដែលជា Game ទី6ដូចគ្នាបងដែរដែលអាចជា Game ចុងក្រោយដែលយើងរកឃើញជាមួយនឹងម្ចាស់ជើងឯកនៃការប្រកួតរបស់យើងនេះគ្នាជាមួយនឹងវាផ្ដាច់ព្រួត Diro Legend ជាមួយនឹង See you soonមកតអេសមែនដាភ្លិបៗគឺចាញ់មកដើម្បី counter ជាមួយនឹងឈាមសពី Angela យើងក៏លេងទៅមើលជាមួយនឹង Diro Legend នៅខ្វះ2ជំហានទៀតខណៈពេលដែល game នេះវាដូចជា best of 1សម្រាប់ Diro Legend អញ្ចឹងគឺគាត់ត្រូវឈ្នះឯកការដើម្បីទៅការបន្តជាមួយនឹងដំណើរជាមួយនឹង game ទី7របស់គាត់នៅក្នុងការប្រកួត Grand Final ចង់កុំភ្លេចជាមួយនឹងការបើកកម្លាំងទស្សនាជាមួយនឹងការប្រកួតដូចគ្នាមិនដែរជាមួយនឹងភេសជ្ជៈរបស់យើងដូចគ្នាអញ្ចឹងអ្នកគ្នាអាចមានជាមួយនឹង Sting ដូចគ្នាបាទមានដល់តែ3ឬជាតិយកមួយណាក៏បានដូចគ្នាផងដែរបាទបាទជាស្ដែងបើកឆាកគណៈពេលដែលពួកគាត់នៅតែបន្តធ្វើការ position set play របស់គាត់ដដដែលត្រាភីនេះវាដូចជាត្រាភីនេះក្នុង game ទី5របស់គាត់អញ្ចឹងគណៈពេលដែល game ទី5ការ fail នោះគឺចេញមកពីការបើក front line នៅក្នុងការជួយការកត់ថាយូទៅ top ពី shadow ច្រើនពេកគណៈពេលឆ្លឹកនេះ shadow គឺគាត់មានជួយនឹងការ combo ជាមួយនឹង Angela របស់ IG តែគាត់នឹងធ្វើរូបភាពដូច game មុនទៀតដែរទេបើសម្រាប់គាត់ដូចគ្នាបាទ wow by trans ដដែលពី see you soon នឹងទៅជាងណាគណៈពេលតែមួយមានការ surprise ជាមួយនឹង Esmeralda មក counter ឈាមសរបស់ Angela ដូចគ្នាផងដែរយានអវិជាមួយនឹង CC នៅលើ land នឹងទៅជាងណាដូចគ្នាជាមួយនឹង land ជាមួយនឹង Esmeralda គាត់នៅតែអាចកាត់ land បានដូចគ្នាបាទអ្វីដែលសំខាន់ Esmeralda របស់ Felix បើសិនថាយើងនិយាយទៅសេរីចាស់កាឡាកឡូ Top 1 Cambodia ដែរណាបាទហៀមអែមដែរបាទជាមួយនឹងការយក Esmeralda មកនេះដូចគ្នាគណៈពេលតែ Vicky អាចនឹងមានដើម្បីក្នុងការបញ្ចេញទៅលើ Esmeralda របស់ Sorry M Felix ដែរទេគណៈពេល Sorry M Felix game នេះជាមួយនឹងខាងក្រោមសូលអាយ៉ាយើងមកឲ្យ Golan ប៉ះ Golan ចង់តេះគ្នាដើម្បីរំខានទៅកាន់គ្នាឲ្យធ្វើការ recall លទេប៉ុន្តែបច្ចុប្បន្នវត្តមាន Total ធ្វើការ respawn មកគណៈពេលដែល player top lane កំពុងតែការកាំង lane គ្នាដើម្បីទៅការទាញយកល្បាន level 4ប៉ុន្តែយើងលេងមើល MP level 5 game មានអត្រាភាគរយរហូតដល់ 80% ក្នុងការយកជាមួយនឹងវត្តមាន Total មានពី MP The King មិនទាន់ចប់ទេគណៈពេល Grand Sal level 3តែម្ដងតើក៏អត់មានអត្រាភាគរយដើម្បីការបូរទេគណៈពេលដែល Boxing level 3ដូចគ្នាមិនដែរតែយើងលេងមើល Shadow ម្ដងអត្រាគុំជាមួយនឹងការជួយទៅដល់បើកតែឆានទៅការ
េយកបានលំដាប់ពី LP នេះជាការជន់បាញ់តាមពីការថយជាមួយការដោះទៅទៅដល់ពីសំណាក់ Boxy បោះទៅវិញចុះស្ដានពីសំណាក់កណ្ដាលសាននេះវាយវិញទៅទីទៅតែ Philly ក្រុមធ្វើការមករំខានតែប៉ុណ្ណោះឲ្យក៏ដកថយវិញបាទមានការសើពី Cadenza បាទដែលមានការដាក់ Ultimate ដើម្បី Sale ទៅលើ Teammate របស់គាត់គឺល្អខ្លាំងមែនទែនមិញបើសិនជាអត់មាន Ultimate របស់ Cadenza ទេអាចនឹងដាច់សមាជិករបស់ Diro ម្នាក់ឬមួយក៏ពីរនេះបាទសំខាន់ Cadenza បុកមិញហ្នឹងគឺខខគ្នាតែកន្លះវិនាទីជាមួយនឹង Smash Purify ដែរមុនហ្នឹងគឺមានការខត់ដល់តែ2 Skill តែមិញបើសិនជាបុកលឿនជាងហ្នឹងតិចអាចទៅ Purify ចាប់បដហើយបាទចាំពីលៀម Purify នៅតែអាចទប់ចាប់ទៅជាមួយនឹងការបុកនៅតែអាចស្តុបជាមួយនឹង Felix បានមិញបើស្តុបអត់បានទេ Kill នឹងកាត់ឡើងមួយហើយមួយទៀតនេះគ្នាថតទី1ជាមួយនឹងការយកបានពី CJ Sun ខណៈពេលតែមួយនេះគ្នាក្រុមទាំងពីរកំពុងតែបន្តជាមួយនឹង Champion នៅក្នុងការលេងជាមួយនឹង Game ទី6នេះ Late Game ជាមួយនឹង Xia Thom Chieng ឬក៏ Mino Ben ហើយនឹង Vaisana Thom Chieng ជាងអត់ដឹងទេគ្នាបាទអញ្ចឹងអ្នកទាំងអស់គ្នាអាចស្កេនជាមួយនឹងកូដទៅដើម្បីមានឱកាសដើម្បីទទួលបានជាមួយនឹង Epic Skin ផងដែរប្រយុទ្ធដើម្បីអាណាចក្រគឺជាពាក្យស្លោករបស់ MPLKA ដែលឲ្យនិយមន័យទៅដល់កីឡាករប្រកួតដើម្បីកិត្តិយសខ្លាយជាកីឡាករល្អបំផុតនៅក្នុង MPLKA បាទអញ្ចឹងជាក់ស្ដែងវត្តមានក្រុមទាំងពីរគណៈពេលមួយជំហាននេះគឺមានសិទ្ធិសម្រាប់គាត់ខ្លាំងមែនទែនក្រុមចាំ Team Fight នៅកន្លែងទៅអាចយុទ្ធកាត់មកតែប៉ុណ្ណោះគណៈពេលដែលគាត់មិនព្យាយាមការ Solo Kill ឬមួយក៏ Pick Off ក្នុងការ Rotation ក្នុងការវាយទេបើសម្រាប់គាត់គឺផ្ដោតទៅលើតែ Team Fight នៅកន្លែងអាចជិះទីតែប៉ុណ្ណោះ Soul អាងមាន10 Stack ចូលទៅដល់ទាត់យោទាត់យោតែម្ដងគណៈពេល Cadenza ជ្រាមតរវិញណាបើតែមានការដោះថយតែម្ដងពី Cadenza ដើម្បីបើកជាមួយនឹង Skill ទេបើសម្រាប់គាត់បើកាក់ Minion 1បាទដើម្បីឲ្យ Minion សមាជិករបស់ Season ធ្វើការ Hold មកបាទតសូលក៏មានការកាក់មីនៀនដូចគ្នាចឹងបញ្ជានេះគឺមិនអាចជួយអីបានដូចគ្នាប៉ុន្តែមីនៀននៅតែបន្តរលផុតដៃជាមួយនឹងការហ្វាមពី EC នេះគ្នាចំខាងលើ SMA ចាប់ដើមវាយវិញហើយជាមួយនឹង Felix ទៅលើ land របស់ Shadow នេះគ្នាបាទ early game នេះដាក់សពីតកាន់ជាមួយនឹង Felix គណៈពេលឥឡូវ Felix គាត់មានជាមួយនឹងរង្វាន់គាត់ឈៀងការវាយវិញនេះគ្នាប៉ុន្តែស្រុកពេលដែលយើងក៏លើកទៅមើលវត្តមាន Total ធ្វើការ respawn មកតែម្ដងជាមួយនឹង Hardcore ក៏ចូលជាមួយនឹង Soul ដូចគ្នាណាជាមួយនឹងការចេញហ្វាមបានលឿនសម្រាប់ Soul ជាមួយនឹងរបេ Hardcore បែបនេះគឺគាត់អាចរងការយក10 stack របស់គាត់ដើម្បីធ្វើការឆោលវាយជាមួយនៅ Wiki មួយស្មើដោយមិនខ្លាចអស់ឈាមវត្តមានរបស់ Boxy ភីមកការឆៃមេកាដេនសាខណៈពេលគេមើលលីនៅក្បែរនឹងខ្លួនឯងតែ MP លើមួយល្បាតទៀតជាមួយ MP រីត្រេនៅទីយកបានជាមួយនឹងការទី MP ដល់មកទៅពី Boxy ភីមកការទី5ជាមួយការកុបាយកជាមួយ Shadow យកបាន Follow តែកាន់ Shadow ពីស្នា Ori Emily កាដេនសាជាបន្តពីណាំតែជាមួយការដល់ជាមួយដៃធំដើម្បីធ្វើការដកថយបានសម្រាប់បាត់បង់តែ Shadow មួយតែប៉ុណ្ណោះបាទទី5មួយហើយមួយទៀតមួយទៀតជាមួយនឹងការថ្លឹងឌីមេ2 Mino ក៏ដូចជាថ្លឹងឌីមេ2រវត្តមានរបស់រ៉ាដែលគ្រាមមកដែរក៏ដូចជាវត្តមានរបស់អំពីនឹងគិតគណិតថាធំមែនតើនៅក្នុងធីមហ្វាយជាពិសេសជាមួយនឹងឌីមេរបស់បេននៅពេលដែលយើងអស់លីនជាមួយនឹងបេនបេនមានមួយនឹងទ្រូឌីមេការផាក់ស្គីឡាជាវាយចំសាច់គឺឈឺមែនតើហើយមានអាខូវើមានអាទីរបស់គាត់ដូចគ្នាមានអាទីរបស់មីណូមានអាទីរបស់វ៉ៃសាណាដូចគ្នាហ្គេមនេះគឺពិបាកនៅក្នុងការលេងមែនតើជាមួយនឹងតារាដល់ទៅ3ធំនេះលេងដល់ទៅ3ហ្គេមដូចគ្នាបងណាហើយឌីរ៉ូលីសនៅតែបន្តបាល់ជាមួយនឹង3ធំនេះដូចគ្នាបងចាំពីមហ្គេមគឺ1ទៅនឹង0 kill objective 2ទៅនឹង0ខណៈពេលដែលជាមួយនឹង goal lead 2.6 k goal ដូចគ្នាបាទខណៈពេលដែលយើងដឹងស្រាប់ហើយជាមួយនឹងហ្គេមទី5មុននឹងជាមួយនឹងវត្តមាននៃត្រិចឆ្នាំរបស់ MPD King គឺគាត់អាចងាយស្រួលក្នុងការ retry បានប៉ុន្តែស្របពេលដែលបច្ចុប្បន្នគឺគាត់ឈ្នះទាំង level តកាន់ជាមួយនឹងវត្តមានរបស់ Lin ទៀតទៅធ្វើឲ្យគាត់ game នេះគឺ easy ក្នុងការឈោចុច retry យ៉ាងបានជាមួយនឹង MPD បានយ៉ាងងាយស្រួលតែម្ដងសម្រាប់ MP The King ជាមួយនឹងវត្តមានរបស់សមាជិកខាងក្រុម CU Zone ដាក់សម្ពាធទៅកាន់ Golden បន្ទាប់ពីបាន activity ទីនេះគឺមិនដែលធ្វើឲ្យជាមួយនឹង Vicky ឈោនៅក្នុង Golden មិនជាប់នៅក្នុង team fight ទេស្របពេលដែលមុននឹងជាមួយនឹង mini map សមាជិករបស់ CU Zone ក៏បានធ្វើការចូលទៅ contest ជាងតរំខានជាមួយនឹងការណយទៅកាន់ជាមួយនឹងសមាជិករបស់ Diro ទៀតដូចគ្នាបាទអ្វីដែលសំខាន់នៅក្នុងហ្គេមមួយនេះសម្រាប់ SMA របស់ Felix គឺធំខ្លាំងមែនទែនហើយបើសិនជាឈានចូលទៅដល់ late game គឺបាត់ប្របាកក្នុងការសម័យថាមាន hero ណាដើម្បីវាយជាមួយនឹង Felix ដាច់បើដូចថាគាត់មានជាមួយនឹង Purify បើសិនជាចូលមក combo ជាមួយនឹង Karok ហើយក៏ដូចជា Vexana ក៏ប៉ិតមែនប៉ុន្តែគាត់មានជាមួយនឹង Purify ហើយក៏មានជាមួយនឹង Ultimate ដើម្បីងាយស្រួលនៅក្នុងការលោទៅជន់ជាមួយនឹង Xia បាទអញ្ចឹង game មួយនេះខ្ញុំគិតថាសម្រាប់ Felix last pick ផលគាត់នេះគឺធំខ្លាំងមែនទែនបាទយ៉ាងណាមិញគាត់គិតថាមានក្រកបុក cover តែនេះបាននិយាយអញ្ចឹងបើសិនជា Esmeralda នៅឈរកណ្ដាលវាលទោះបីជាបាច់មាន Purify ក៏សុបាយនេះគ្នាដូចតែបុកអត់ជាប់ជាងអត់ stun យូរទេអញ្ចឹងយើងជួយមើលជាមួយនឹង last pickEsmeralda នេះនឹងស្រួល counter ទៅលើ Xia ដែរទេទៅទៅវិញជាមួយនឹងការប្រកួតរបស់យើងគឺចិត្តបានឃើញជាមួយនឹងម្ចាស់ជើងឯនេះគ្នាបើសិនជាក្រុម The Religion មិនអាច comeback បាននេះគ្នាខណៈពេលនេះជាមួយនឹងខាង Sunner កំពុងតែ
ក្តៅខ្លាំងមែនទែនតែខាង Dirol Legend ហាក់ដូចជាស្ងាត់នេះគ្នាឥឡូវយកឲ្យពួកគាត់បានលើកទឹកចិត្តទៅកាន់ Idol របស់ពួកគាត់ដូចគ្នាផងដែរសូមសម្លេងហៅទៅកាន់ក្រុម Dirol Legend មួយមើលបាទខណៈពេលដែលគិតថាមួយជំហានមួយហ្គេមនេះ Champion គឺបានទៅលើ Season សូមសម្លេងស្វាគមន៍ទៅកាន់ Season មួយមើលអូម្នាក់មួយជំហានតែម្ដងបាទអ្វីដែលសំខាន់យើងក៏បានឃើញដែរព្រោះដោយសារហ្គេមនេះគឺជាហ្គេមទី6សម្រាប់Dirol Legend គាត់រៀងសម្ពីនតិចដែរព្រោះដោយសារបើសិនជាបាត់បង់មកហ្គេមនេះCU Soul នឹងក្លាយទៅជាម្ចាស់ Champion Season ទី6របស់យើងផងដែរ MPL KH Season ទី6ក៏ដូចជាបានទទួលជាមួយនឹង record មួយទៀតបាទ back to back Champion បាទអត់ឲ្យចាញ់ជាមួយនឹង Flash ទេហើយបូករួមជាមួយនឹងបានចំនួន3ត្រកភីផងដែរបាទ3ពីតែម្ដងសម្រាប់ CU Soul បាទតែអ្វីដែលសំខាន់ Dirol Legend ក៏មិនទាន់បាត់បង់ឱកាសនៅក្នុងការដណ្ដើមជាមួយនឹងកៅអីដើម្បីលេងនៅក្នុងហ្គេមទី7ដែរបាទចឹងឯងអ្នកអាចធ្វើការ scan ជាមួយនឹង code ដែលមាននៅក្នុង screen បានដើម្បីមានឱកាសទទួលបានជាមួយនឹង epic skin បាទអញ្ចឹងខណៈពេលដែរកីឡាករមិនថាខាងក្រុម Season ក៏ដោយមិនថាខាងក្រុម Dirol Legend ក៏ដោយពួកគាត់សុទ្ធតែមានសម្ពាធ Season ក៏គាត់នៅតែមានសម្ពាធព្រោះអីមួយជំហាននេះគឺជាជំហាននៅក្នុងការលើកចកាន់ Champion របស់គាត់គឺគាត់ត្រូវធ្វើឲ្យបានល្អចោះជាង game មុនរបស់គាត់ប៉ុន្តែអ្នកសម្ពាធខ្លាំងនោះគឺ Dirol Legend ខណៈពេលដែលពួកគាត់ត្រូវតែដាច់ខាតនៅក្នុងការយកឈ្នះ game មួយនេះដើម្បីបន្តជាមួយនឹងក្តីសង្ឃឹមរបស់គាត់ 50% បន្ថែមទៀតដើម្បីឲ្យឈ្មោះទៅកាន់ Champion របស់គាត់បាទអញ្ចឹងដាច់ខាត game នេះ Dirol Legend ត្រូវតែឈ្នះខណៈពេលដែល Season ក៏ដាច់ខាតត្រូវតែឈ្នះខ្លួនឯងអញ្ចឹងក៏មានសម្ពាធសម្រាប់កីឡាករ player រីខ្លួនតែម្ដងបាទអញ្ចឹងយើងក៏មិនដឹងដូចគ្នាខណៈពេលដែលកម្ពុជារបស់យើងក៏យើងព្យាយាមធ្វើម៉េចសម្រាប់សម្លាញ់ឲ្យបានក្រុមដែលខ្លាំងជូនជាមួយនឹង MPLK របស់យើងនៅក្នុងការធ្វើឲ្យល្អនៅក្នុងការប្រកួត MSC ខាងមុខដូចគ្នាដែលមានប្រាក់រង្វាន់សរុបច្រើនខ្លាំងមែនទែន3លានលេខ1 1លានគឺច្រើនខ្លាំងមែនទែនដូចគ្នាអូបើសិនជា1លានហ្នឹងចូល3លានហ្នឹងចូលទៅយើង3នាក់ម្នាក់1លានមិនណាបាទស្រក ស្រមៃឯងស្រមៃឲ្យចាប់អេឥឡូវបើស្រមៃដល់3លានព្រោះលេខ1បានតែ1លានហ្នឹងបាទលេខ1តិចជួយ1លានណែបាទចឹងយកដឹងដូចគ្នាដោយសារតែក្តីស្រមៃនឹងមុខពួកគាត់ខណៈពេលដែលពួកគាត់គឺខំប្រឹងតាំងពីការប្រកួតតាំងពីដំបូងមកដូចគ្នាប៉ុន្តែអីដែលយើងនឹងស្មានមិនដល់គឺជាមួយនឹងវគ្គ play off មួយនេះ See you soon គឺកាច់យកតែមែនតែនម្ដងយ៉ាប់ហើយគុណនឹង10នៃ See you soon ដែលយើងឃើញនៅ regular season បាទយ៉ាងណាមិញក៏ play ជាមួយម្ចាស់ sponsor របស់យើងដូចគ្នាដែរគឺ Tikno ជាមួយនឹង smartphone Tikno Pova 6 Pro 5G និង Tikno Pova 6ជាទូស្ថាប័នដៃដែលមានសមត្ថភាពខ្លាំងក្នុងការលេង game smooth ជាមួយនឹងប្រទេស chip រលូនរហូតដល់ 5G chip set and នោះក៏ដូចជាជាមួយនឹងអេក្រង់រលូនរហូតដល់ 120Hz AMOLED display ដែលមានទំហំ RAM រហូតដល់ 12GB អាច upgrade ថែម 12GB បន្ថែមទៀតគឺ 24GB គឺដូចជាថាមពលថ្ម 6000mAh សាកថ្មលឿនដោយរន្ទះ 70W បាទតម្លៃយ៉ាតម្លៃក្រោម$300គឺងាយស្រួលមែនទែនសម្រាប់អ្នកដែលគាត់ជា gamer ធ្វើការតិចជាជាផ្សេងក៏យើងមិនផ្លេចជាមួយនឹងអ្នកដែលនាំមកជូនកម្មវិធីរបស់យើងនេះគ្នាជាមួយនឹង Sting ចម្រាញ់ស្មារតីបង្ការជាមួយនឹងភាពស្មោះហាប់ចាប់យក Sting ឥឡូវនេះដែលមានរហូតដល់ទៅ3ឬជាដែលអ្នកនរគ្នាឃើញអ្នកខ្លះចាត់ចិត្តជាមួយនឹង Sting ក្រហមអ្នកខ្លះចាត់ចិត្តជាមួយនឹង Sting ពណ៌លឿងចំណែកឯ Sting ដែលចេញថ្មីគឺពណ៌ខៀវដូចជា Blueberry មានរសជាតិឆ្ងាញ់ចាប់ចិត្តនេះគ្នាដើម្បីទទួលបានព័ត៌មានបន្ថែមនៃការកំសាន្តផ្សេងៗកុំភ្លេចចុច Like និង Follow Page Sting Cambodia បាទយើងក៏មិនភ្លេចជាមួយនឹង Smart ជាប់គម្រោង Smart ល្អអ្នកនឹងមានឱកាសបង្វិលកងឈ្នះជាច្រើនរៀងរាល់ថ្ងៃបដូរមកប្រើជាមួយនឹងគម្រោង Smart ល្អ Data ប្រចាំសប្តាហ៍ប្រចាំខែឥឡូវនេះគម្រោង Smart ល្អ Data 1.5 ត្រឹមតែ 1.10$1.5ក្នុងមួយសប្តាហ៍ទទួលបានជាមួយនឹងអ៊ីនធឺណិតរហូតដល់ទៅ 15GB បាទមិនភ្លេចដែរជាមួយនឹង ABA គឺជាធនាគារឈានមុខគេបងអស់ស្រុកនៅប្រទេសកម្ពុជាជាមួយនឹង ABA XMLBB Mastercard Limited Edition អ្នកនេះរំបើកាននេះអ្នកនេះអាចទទួលបានឱកាសក្នុងការឈ្នះជាមួយរង្វាន់ទស្សនាការប្រកួត MPLK រដូវកាលទី7របស់យើងរហូតដល់100សម្បត្តិអ្វីដែលកាន់តែពិសេសនោះគឺអ្នកនេះក៏អាចប្រកាសទទួលបានឱកាសក្នុងការឈ្នះជាមួយសម្បត្តិទស្សនាការប្រកួតកម្រិតពិភពលោក M6 World Championship នៅប្រទេសម៉ាឡេស៊ីជំនួនមួយរង្វាន់សម្រាប់មនុស្ស2នាក់សម្រាប់ការសំណាយផ្សេងៗនិងការស្នាក់នៅខាង ABA ជាអ្នករ៉ាប់រងទាំងអស់យ៉ាមកសម្បត្តិបាន2នាក់អយ៉ាបងបើទៅម្នាក់ឯង lonely បើខ្ញុំឈ្នះខ្ញុំនឹងទៅជាមួយនឹង six shoot ដូចគ្នាដូចគ្នាអញ្ចឹងមិនគេឲ្យឈ្នះអញ្ចឹងមិនគេឲ្យឈ្នះអូចុះអញ្ចឹងក៏ផ្លេចដូចគ្នាក៏យើងតែងទៅនាំមកនៅជាមួយនឹងដៃគូ sponsor អូអញ្ចឹងគេរបស់យើងក៏បានចូលមកកាន់ការប្រកួតវិញដូចគ្នាផងដែរជូនផងសំណាងល្អទៅកាន់ក្រុម
ទាំង2បាទគណៈពេលនេះបន្តពី and pulse វិញជាមួយនឹងការដាក់ស្ពីន up 1 million ដែលទីពីស្នាក់ CSU នៅតែបន្តធ្វើការសំខាន់ទៅកាន់ Hero Legend ប៉ុន្តែ Hero Legend ជាមួយនឹងការចង់ cover ជាមួយនឹង T1 Red មួយនេះគឺមិនឲ្យ CSU បុកងាយស្រួលទេបើសិនជាបាត់បង់ T1 Red នៅ1 million គឺជាការដាក់សម្ពាធទៅទៅកាន់ជាមួយនឹង Hero Legend ហើយ Hero Legend មិនអាចធ្វើការ control ជាមួយនឹង Verb របស់ខ្លួនឯងបានស្រួលទេបាទ1 million វាគឺជា land មួយដែលស្រួលឲ្យគេប្របែកនឹងចូលប្រទីយរបស់យើងហើយបាត់ទៅផ្លូវផ្សេងទៀតដូចជា Verkill ឬក៏ Bomb បាត់បង់4 million គឺអាចនឹងខូចថ្នាក់ដូចគ្នាGolden to Golden ខុសគ្នាតែ500លុយទេអុយខុសគ្នាច្រើន500លុយហ៎បាទត្រឹមតែ6នាទីព្រោះដោយសារបច្ចុប្បន្នការបើសិនថាយើងមើលទៅសម្រាប់ CSU បានតែមួយគ្នាទេប៉ុន្តែ flow នៅក្នុងការលេងរបស់គាត់សឹងតែថាដើរ counter ហ្នឹងហើយ counter សឹងអស់ហើយហ្នឹងបាទ soul ជាមួយនឹង stack របស់គាត់ជាច្រើនដែលបានប្រកាសទាត់ជាមួយនឹងការបញ្ចេញ damage បាល់ភ្លើងនៃ critical chance នៃ critical damage របស់គាត់កាន់តែច្រើន feelingចាប់បានធ្វើការនាំជាមួយនឹងវត្តមានរបស់សូលក្រុមបុកស៊ីរំជាមួយនឹងបុតញីកញ្ជើរបស់បងជីដេវីដែរបាទភ្លាមភ្លាមមានការ recall មួយដែរគ្នាក៏មានការហូពី fan របស់ Sooner ដែរគ្នាតែភ្លាមភ្លាមជាមួយនឹង game គឺមិនតាន់បញ្ចប់នោះទេរូបភាពយ៉ាងណាក៏ដោយពួកគាត់ត្រូវតែខំប្រឹងអស់ផលិតភាពដែរគ្នាដើម្បីយកជាមួយនឹងលទ្ធផលល្អជូនក្រុមរបស់គាត់ដែរគ្នាបាទយើងក៏មិនដឹងដែរគ្នាផងដែរជាមួយនឹងកៅអីនៅក្នុងស៊ីនេះគឺទៅកាន់ MSC បាទ total គ្រាន់ធ្វើការលោលេងជាមួយនឹងអារម្មណ៍ total ដើម្បីឲ្យ total ចេញនឹងចូលតែប៉ុណ្ណោះប៉ុន្តែវត្តមានលីនដូចជាមិនចង់លោលេងទៅបីចាញ់គេរហូតដល់2របាយយ៉ាងណាក៏ដោយ Shadow combo គ្នាជាមួយនឹង IG សូមធ្វើការជួយខ្លួនដើម្បីការញ៉ាំវាយតែម្ដងក្រៅពេលវត្តមានលីនជាមួយទៅការកាំងជាមួយនឹង total បន្តិចក្លេបើជាមួយនឹង MP ក៏មកដល់អាចធ្វើការបោកត្រីឆានដើម្បីការជួយរត់ D3 នៅតែបានយកជាមួយនឹង MP នេះគេញ៉ាំការញ៉ាំវាយយកតែម្ដងទៅការលីនលីនឯងគ្រោះថ្នាក់បរិយាកាសបរិយាជាមួយនឹងវត្តមានលីនបុកជាមួយអាចទៅពីដែនសាជុំស្តាំតែមានការដល់ Thomas ជាមួយការបោកអត់ទៅតែម្ដងពីស្នា Vicky ដើម្បីការញ៉ាំវាយតែ Vicky មិនអាចទៅការមានដើម្បីក្នុងការវាយទៅលើខាងក្រុម CSU ទេសូមរីអេហ្វលីកដើរគ្វីគាត់សក់របស់គាត់យ៉ាងសប្បាយរីករាយជាមួយនឹងការដាក់ទៅដកថយចេញក្រៅសំខាន់ damage របស់ខាង Hero Legend គឺគាត់អត់ទាន់មានជាមួយនឹង damage ក្នុងការផ្ដាច់ទៅលើ CSU ទេបាទក្នុង game មួយហ្នឹងគឺគាត់បើសិនជានៅតែបខំនៅក្នុងការចង់បើជាមួយនឹង team fight ទៀតគឺមានតែភាគរយចាញ់គឺខ្ពស់ខ្លាំងមែនទេយ៉ាគណៈពេលបាត់បង់ជាមួយនឹង T1 Trend នៅ Plum Island ជាមួយនឹង Bird របស់គាត់មិនអាច control បានទេពី Dero Legend បាទអញ្ចឹងអ្វីដែលគាត់នេះក៏គាត់ដឹងដូចគ្នាថាគាត់ត្រូវរងចាំ damage MM របស់គាត់ទៅកាន់ late game គឺជាមួយនឹង Hero Exia ប៉ុន្តែយ៉ាងណាវិញ communication ក្នុងការយក objective មិនយល់ឃើញម្នាក់ចង់ចូល retreat នៅពេលដែល flick box flick box ជិតបាត់ចាំងឥឡូវហើយទៅទៅវិញ2នឹងដាក់ជាមួយនឹង Roamer ទៀតគណៈពេលដែល Vicky បាក់ RT Boy គាត់ដឹងដូចគ្នាថា damage របស់គាត់មិនទាន់គ្រប់គ្រាន់នោះទេអូ Golden to Golden ដាច់លុយគ្នាច្រើនមែនទេ1500បាទអូអូ1500បូកជាមួយនឹង i team critical ចេញមកពី Burst Cup Fury និង Hard Score បូកមួយ passive dog stat របស់គាត់បន្ថែមទៀតជាមួយនឹង Shadow ទៅវិញមាន spell long ក៏ត្រូវចាយពេលវេលាដើម្បីតែការដកថយមកវិញដូចគ្នាបាទអញ្ចឹងជាមួយថា game នេះនឹងមាន late game ណាស់ទេនៅពេលដែលយើងរើសត្រាស់ late game គឺជាត្រាស់ដែលយើងខ្លាំង damage អត់ដល់គេ early យើងត្រូវរត់រហូតដល់គេប្រកាស team fight តាមការបោកចូលតាមបាទទីបានយកតាមដល់នេះទៀតហើយជាមួយនឹង crack control ដេញ white combo PC យូស៊ូនគណៈពេលនឹង feeling ជួបជាមួយនឹង stand បាទហើយប៉ុន្តែនៅធ្វើការដេញ white បន្តទៀតជាមួយនឹងការ stand mate តែយើងលើជួយសូមបាត់បងហើយជាមួយនឹង shadow ជាមួយនឹង white យកដល់ទៅការបោកស៊ីបន្ថែមទៀតតែមានការយកបានកដេលសា1 viral អស់មែនទេនៅទំជាមួយការបន្តជាមួយនឹង crow មកទីការ white ទៀតតែយើងលើជួយនឹង feeling បាក់ជាមួយនឹង skill white ទៅដល់គណៈពេលអភិមកពីក្រោយអើយជាមួយនឹងការប្រៃបានជាមួយនឹង wiki បន្ថែមទៀតបាទ because fear bug ក្រហមមក white ទីគ្នាមកដល់ PM ពីគេ farm កលឿនយកជាមួយនឹងរបស់គេមក spray ទីគ្នាមកដល់គណៈពេលទៅ1 load នឹង respondតែចង្កលើទៅចង្កលើដាក់គ្នាដល់ទៅ3 level retribution ទៅពេលដល់ level ស្មើ retribution ឈ្នះជាមួយនឹង MP នោះទេចង់ដាក់3 level នឹងតែជាយ៉ាងណាគ្នាខណៈពេលទៅ1 bane មាន design control ជាមួយនឹងចង្កលើនេះគ្នាដោយសារការដាក់ជាមួយនឹងអាទីបកគាត់គ្នាគំលេចជាមួយនឹងកម្រង smart ល្អ data 1.5 ដែលនៅរនេះចំណាយតែ $1.5 ដុល្លារតែប៉ុណ្ណោះជាមួយនឹងបាន data ជាច្រើនដើម្បីភ្ជាប់កុំ play screenshot យកជាមួយនឹង record ដើម្បីភ្ជាប់ដូចគ្នាបាទគណៈពេលគេមកជាមួយនឹងបច្ចុប្បន្នឱកាសក្នុងការយកជាមួយនឹងវត្តមានអាចជាមួយនឹង lot នេះពី Dirol Chan លុះត្រាតែ White MP The King ដាច់តែប៉ុណ្ណោះដោយសារតែ level ធំមែនទែនជាមួយនឹង game នេះគណៈពេល MP The King ក៏រំរៀបខ្លួនដើម្បីទៅកាន់បំផ្ទុះជាមួយ level 14បន្ថែមទៀតដូចគេមិនដែរ Vicky ខាងក្រោយបោះទៅពី Dancer ធ្វើការ cover គណៈពេលវិកាដើម្បីការនឹងវាយជាមួយ Vicky ជួយបានជាមួយ Vicky គេតែជាមួយ solo មែនទែនជាមួយនឹង game នេះ Boxy កាំងជាមួយនឹង Lin គណៈពេល Dancer ធ្វើការដកថយដូចគេមិនដែរវត្តមានរបស់ Boxy ឃើញមក Shadow Shadow ចូលខ្លួនកោបពី IQ ជាមួយការនឹងវាយដំជាមួយ Ultimate ដេញវាយ Shadow តែ Shadow ហៅជើងបោះជាមួយ Spy Long ដេញវាយដល់ទៀតទៅជាមួយការសុខគេវាយយកជាមួយ Shadow គេមិនដែរសុខទៀតប្រា Shadow មួយ IQ ជាអ្នកបន្តទៀតបាទគឺដូចជាមានកាវ Over position phong file position phong ពី Vicky នេះគ្នាមុននឹងជាមួយនឹងការចង់វាយយកជាមួយនឹងខាងក្រោមជួនមួយជួបបាទគណៈពេលដែលចង់ធ្វើការវាយគ្នាប៉ុន្តែមើលទៅ feeling game នេះគឺគាត់ដឹងហើយជាមួយនឹងរឺមេតដែលចេញមកវិលមិនគ្រប់ក្នុងការបដាជាមួយនឹងគាត់ទេ
បាទក្នុងពេលដែលវិគីបាញ់មាននេះគឺមានការ over position នៅពេលដែលការ៉ុកបុកជួយក៏បាច់ជិះ flick ទៅខាងស្ដាំទៅវិញនេះគ្នាបាទទាំង conflict មកទៀតគឺអាចនៅលើនេះគ្នាក្នុងពេលដែលមានការ fail communication នេះគ្នាអូត្រីឆ្លាមទៅលៀនក៏ស្លុយដូចគ្នាមិនដែរ ultimate ពី throw the flick ក៏មកដល់ក្នុងពេលទម្លាក់ក្បិតមួយពី raw ដើម្បីតែចេញក្នុងការផោកក្នុងពេលដែលធ្វើឲ្យសមាជិករបស់ raw អស់ឈាមច្រើនមែនទែន lord ក៏បានមកដល់នេះគ្នាពី say you soon ផងដែរបាទវិគីឈរនៅខាងក្រោយក្នុងពេលស្គីទី1មកដល់លេងវាយជាមួយសាដូបន្តទៀតជាមួយសាដូអញគ្រោះថាជួបខ្លួនកោបជួយសាដូបន្តសាដូបាត់បងបាត់ហើយ what we lost ដល់មិនទាន់មកដល់វងបាត់បងសាដូសល់25វិនាទីដើម្បីការ respond ក្នុងពេលលត់ដល់មកគឺអន្តការ defense ចូលតែទេស្រាប់ពេលដែលមាននធ្វើការត្រកមកផ្ទុះជាមួយសាដូខ្ញុំពេលយីក៏លើមកជាមួយប្រទេសកណ្ដាលសល់ការទាត់ពីដើម្បីតែចេញពីសូលគឺអន្តការយកបាន T3 Dread បាន PC you soon ដាច់ 9k ចុច2ក្នុងពេលដែលយីក៏លើមកជាមួយ Rolexion មានស្ពីតខ្លាំងតែ Lin Phi កម្មការចូលត្រដល់ដើម្បីការធ្វើវាយយកជាមួយនឹង Boxy Boxy អាចបោកតែទេក្រាប់ពីគាត់ដល់បានទេដេញវាយទៅដល់ជាមួយការដល់ថយបោកជាមួយអាទ្វេពីវីគីដើម្បីការជួយគណៈពេលត្រីឆានរបស់អំភីកំដល់ដូចគ្នាជួយការបាយយកបានទីទីដែរជាមួយការប្រាច់បានដូចគ្នាជាមួយការយកបាន200កដេសាកំដល់ជាមួយអំតោសោះ300តែម្ដងអាចធ្វើការ defender ចូលទៅតែជាមួយការបាយចាស់សត្វទៅដល់ PC យូស៊ូនជួយការបាយចាជាលេខនៃការប្រកួតអំភីលេខនៃការទី6គឺបាទទៅលើ say you soon